បងប្អូនទស្សនិកជនទាំងអស់គ្នាបាទអញ្ចឹងនេះគឺជាបងប្រុសរបស់ឌួងវរៈសិទ្ធបាទអញ្ចឹងគាត់បាទយើងធ្លាប់តែឃើញគាត់ហ្នឹងគឺជាពិធីកបាទនៅក្នុងទ្រទូបាទបាយយ័នដែលយើងបានស្គាល់ហើយគឺព័ត៌មានបាទបាទអញ្ចឹងរីរីទស្សនាស្ដាប់ទាំងអស់គ្នាបាទអំពីស្នាដៃដំបងរបស់បងប្រុសឌួងវរៈសិទ្ធចេញហើយបន្ទាប់ពីប្រជាចិត្តថានឹងចេញអំពីបទអូនអបញ្ញាតីឲ្យបាននៅថ្ងៃនេះលោកម៉មសំរៀងបងប្រុសបង្កើតតារាចម្រៀងឌួងវរៈសិទ្ធបានធ្វើបានសម្រេចនៅអ្វីដែលខ្លួនបានសន្យាហើយបទអូនអបញ្ញាតីជាបទ original song បែបមនោសញ្ចេតនាជាស្នាដៃនិពន្ធដឹកនាំដោយ MV ដែលលោកម៉មសំរៀងផ្ទាល់តែម្ដងដែលមានកញ្ញាអជាមេងលីជាតួឯកស្រីក្នុងបទចម្រៀងមួយនេះបើចឹងកញ្ញាគឺយើងមិនដែលឃើញគាត់តតែសោះបាទចឹងបងមូលហេតុដែលជំរុញឲ្យមុំសំនៀងបាទនិពន្ធបទនេះឡើងក្រោយពីលោកយកបទបាក់កោះអង្ការតៃរបស់លោកណយបណេតយកទៅច្រៀងក្នុងកម្មវិធីសំនៀងឯកក្នុងទ្រទូបាយ័នបន្ទាប់ពីច្រៀងបទនឹងរួចមកក៏មានអារម្មណ៍ថាស្រឡាញ់និងមានអនុស្សាវរីយ៍ជាមួយនឹងបទនឹងទើបខ្លួនសម្រេចចិត្តសរសេរបទនេះដោយដាក់ចំណងជើងថាអូនអង្ការតៃតែម្ដងទស្សនា MV អូនអង្គាតីមមសំនៀងខាងក្រោមតើពីរោះយ៉ាងណាដែលធ្វើឲ្យទូសេនិកជនមានអារម្មណ៍បាក់ដិតដាមជានិច្ចបាទចឹងតោះបាទចឹងនេះគឺជាការចេញ MV របស់បាទបាទចឹងដោយសារអ៊ីនធឺណិតមានបញ្ហាសូមមេត្តារងចាំបន្តិចបាទអញ្ចឹងដោយសារតែមានបញ្ហាល្អល្អបាទអញ្ចឹងសូមមេត្តាខន្តីដល់បងប្អូនអ្នកទស្សនាមើលទាំងអស់គ្នាអញ្ចឹងនេះគឺជាបងប្រុសរបស់បាទឌួងរៈសិទ្ធដែលយើងបានស្គាល់ហើយអញ្ចឹងខ្ញុំសូមបញ្ចប់រឿងមួយនេះផងដែរបាទប្រសិនជាមានពាក្យពេចខុសឆ្គងត្រង់ចំណុចណាមួយបាទសូមមេត្តាខន្តីពីទោះផងដែរបាទចូលរួមបាទ Like Subscribe ដើម្បីបាទអភិវឌ្ឍន៍ស្នាដៃរបស់កូនខ្មែរទាំងអស់គ្នាបាទចឹងសូមអរគុណសូមជម្រាបលា